តយើងតនឹងខ្ញុំហ៎បាទខាងកញ្ញាបាទចាវត្តខណ្ឌមានជ័យគាត់ខ្លួនជនសរសៃពីអ្នកម្ដាយនិងកូនពីបាត់ទទួលផលចោរកម្មបាទវត្តខណ្ឌមានជ័យបានឡំពាត់ទីតាំងបញ្ចាំម៉ូតូមួយកន្លែងស្ថិតនៅចំណុចផ្លូវបេតុងភូមិថ្នោតជ្រុំ4សង្កាត់បឹងទំពុន2ខណ្ឌមានជ័យកាលពីពេលកណ្ដាលយប់ឈានចូលថ្ងៃទី4កុម្ភៈរហូតដល់វេលាម៉ោង 10:30 នាទីព្រឹកថ្ងៃដដែលទៅកំឡុងវត្តខណ្ឌមានជ័យបានធ្វើការខាត់ខ្លួនម្ចាស់ទីតាំងខាងលើបានចំនួន2នាក់ដែលត្រូវជាម្ដាយនិងកូនប្រុសរួមនឹងម៉ូតូចំនួន3គ្រឿងស្លាកលេខម៉ូតូមួយបន្ទះនិងសម្ភារៈសោសម្រាប់ដោះដូរគ្រឿងម៉ូតូមួយចំនួនទៀតសមត្ថកិច្ចបានឯកឧត្តមថាម៉ូតូទាំង3គ្រឿងដែលរឹបអូពីម្ចាស់ហាងបញ្ចាំខាងលើនេះសុទ្ធសឹងតែម៉ូតូដែលគ្មានឯកសារត្រឹមត្រូវដែលត្រូវជន់សង្ស័យលួចបានហើយយកទៅលក់ឬបញ្ចាំឲ្យម្ចាស់ហាងទើបកំឡុងសមត្ថកិច្ចអវុធហាត់ខណ្ឌមានជ័យបើការស្រាវជ្រាវខាត់ខ្លួនបានជន់សង្ស័យដែលទទួលផលចោរកម្មទាំងនោះយកមកសាកសួរនៅទីបញ្ជាការអវុធហាត់ខណ្ឌមានជ័យហើយកំឡុងអវុធហាត់សូមមិនបញ្ចេញអត្តសញ្ញាណជន់សង្ស័យទទួលផលចោរកម្មនោះទេដើម្បីងាយស្រួលកុំឲ្យជន់សង្ស័យដែលធ្វើសកម្មភាពលួចយ៉ាងសកម្មបានដឹងខ្លួនហើយកំឡុងអវុធហាត់កំពុងបន្តស្រាវជ្រាវចាប់ខ្លួនជន់សង្ស័យដែលពាក់ព័ន្ធទៅនឹងករណីលួចម៉ូតូយកមកបដន្តទីតោសទៅតាមផ្លូវច្បាប់ចាចំណាយជំនួយសាយម្ដាយកូនត្រូវបានឃុំខ្លួនជាបណ្ដោះអាសន្ននៅទីវិជាការសុំលាក់មុខបាទចាអឺព្រោះយើងគិតមិនតាមណាក៏ទៅទៀតចាប់អារម្មណ៍មកចំណុចទៀតគឺគាត់មានសោសម្រាប់ដាស់ដោះដូរផ្លាកលេខអូអញ្ចឹងមានន័យថាគាត់ក៏ចូលរួមដែរមិនមែនធ្វើតាមហាងប្រចាំធម្មតាទេបើអត់មិនក៏មានសោសម្រាប់ដោះដូរលេខផ្លាកលេខលោកគ្រូគិតទៅគេថាគាត់ដល់ OC ទៅហាងហាងប្រចាំពាក្យហាងប្រចាំបាត់គឺមានច្បាប់គេស្របច្បាប់សំធើប៉ុន្តែហាងច្បាប់ប្រចាំមួយចំនួនគឺថាទទួលផលចោរកម្មបាទហាងប្រចាំខ្លះគឺគេធ្វើតាមប្រចាំរបស់របរម៉ូតូអីតែម៉ូតូស្របច្បាប់មានកាតគ្រីមានបាទលិខិតបញ្ជាក់អីត្រឹមត្រូវអញ្ចឹងណាបាទប៉ុន្តែចំពោះឡើយហាងប្រចាំនេះគឺមានថាមិនបាច់ចាំកាតគ្រីច្បាស់លាស់បាទណានិយាយទៅគាត់ដឹងដែរឮដែរថាម៉ូតូលួចគេលួចអីមកគាត់អត់ខ្វល់ទេបាទព្រោះអីបើតាមសមត្ថកិច្ចជំនាញស្រាវជ្រាវគឺថាហាងប្រចាំហ្នឹងគឺថាខុសច្បាប់បាត់ហើយគឺទទួលផលចោរកម្មពាក្យទទួលផលចោរកម្មមកកញ្ញាដឹងបាទគឺថារបស់របរវត្ថុតាងដែលបានពីការឆក់ប្លន់អីហ្នឹងគឺយកមកប្រចាំទៅហ្នឹងបានអត់បញ្ហាបាទហើយឃើញថាឥឡូវហ្នឹងគឺសមត្ថកិច្ចគឺឃុំខ្លួនបន្តអសន្នហើយក៏សាកសំណុំរឿងបន្តទៅទៀតហើយនឹងគោលាក់ស្លាកយីហោលាក់ទីតាំងដែរដើម្បីព្រោះគឺដើម្បីធ្វើងាយស្រួលដល់សវត្ថកិច្ចធ្វើការស្រាវជ្រាវបន្តនឹងតាមដានមុខសញ្ញាដែលយកគេហៅថាមុខសញ្ញានោះគឺមុខសញ្ញាចោរកម្មហីបាទគេថាទីតាំងនេះអ្វីដែលយើងផ្ដោតសំខាន់គេថាមានបាទមានហៅថាជនសង្ស័យឬក៏ជនជាចោរបានលួចម៉ូតូរបស់ជនរងគ្រោះមកធ្វើការមកប្រចាំកន្លែងហ្នឹងបាទមកចាំថ្ងៃហ្នឹងអញ្ចឹងគេថាគឺជាច្រកមួយជាច្រកដង្ហែមួយសម្រាប់ក្រុមបពុចៅហ្នឹងណាបាទចាពោចៅបើសិនលួចបានហើយរកកន្លែងលក់បានក៏អត់លួចដែរតើតែមានកន្លែងចាំទទួលទិញទៅវាលួចមិនអញ្ចឹងបាទពិតគាត់អញ្ចឹងយើងសរុបសេចក្តីមកគេថាគាត់ដឹងដែរថាផលចោរកម្មហ្នឹងគឺខុសច្បាប់បើសិនជាទៅថ្ងៃមុខសមត្ថកិច្ចទៅការស្រាវជ្រាវរកឃើញនឹងមានទោសប៉ុន្តែធ្វើម៉េចគឺគាត់រស់ស៊ីអញ្ចឹងគាត់គិតថាចំណេញស្រួលអញ្ចឹងបាទប៉ុន្តែគាត់ភ្លេចគិតថាប្រទេសមានច្បាប់បាទជាពិសេសគឺចោរកម្មហ្នឹងគឺកំពុងតែជាក្តីព្រួយបារម្ភរបស់ប្រទេសជាតិព្រោះគេថារាល់ថ្ងៃហ្នឹងគឺសកម្មភាពមួយចំនួនតំបន់មួយចំនួនភាពអសន្តិសុខក្នុងភាពឆក់ប្លន់អីហ្នឹងគឺធ្វើឲ្យបបោប្រជាពលរដ្ឋកំពុងតែភ័យខ្លាចនឹងព្រួយបារម្ភហើយក៏មានការវាអាចថាងថាដល់ប្រតិណោមអីចឹងទៅថាមកពីអាជ្ញាធរមិនខ្វាយខ្វល់មិនយកចិត្តទុកដាក់បាទអញ្ចឹងបញ្ហាទាំងនេះហើយទើបរដ្ឋាភិបាលកាត់ខំយកចិត្តទុកដាក់ក្នុងការបោសសម្អាតបាទទីតាំងហាងប្រចាំខុសច្បាប់ទីតាំងហាងប្រចាំដែលទទួលផលចោរកម្មបាទនឹងចំពោះពង្រឹងបន្ថែមលើផ្លូវតំបន់អសន្តិសុខមួយចំនួនដែលមានសកម្មភាពឆក់ប្លន់ញឹកញាប់ផងដែរចា